កូនតាញ៉ាំអីញ៉ាំបាយចុងញ៉ាំបាយចុងអីញ៉ាំបាយចុងមានដំបោគុយទាវញ៉ាំគុយទាវអត់ញ៉ាំគុយទាវចាក់កតាមប៉ាប៉ាចាក់ញ៉ាំម៉ាក់ម៉ាក់ញ៉ាំគុយទាវអត់